តើអ្នកគ្នាថ្ងៃហ្នឹងបានម្ហូបអីគេញ៉ាំបាយដែរបើដឹងតែធ្វើម្ហូបអីទេអាចមើលវីដេអូនេះបានណាខ្ញុំនឹងប្រាប់អ្នកគ្នាឲ្យធ្វើម្ហូបប្លែកហើយឆ្ងាញ់ទាំងអស់គ្នាអញ្ចឹងនេះគឺជាសកម្មភាពខ្លះៗនៃក្បាលវីដេអូដែលខ្ញុំធ្វើហ្នឹងណាអញ្ចឹងគឺថ្ងៃហ្នឹងខ្ញុំមានជាមួយនឹងសាច់ជ្រូកយើងហាន់វាហើយយកវាបញ្ចេញច្រាំមកអ្នកគ្នាគឺចិញ្ច្រាំវាឲ្យម៉ត់ណាបន្ទាប់ពីធ្វើការហាន់សាច់ជ្រូកចិញ្ច្រាំឲ្យម៉ត់ហើយខ្ញុំក៏មានជាមួយនឹងម្រះព្រៅដែរគឺថ្ងៃហ្នឹងយើងបានឆាក្តៅម្រះព្រៅអ្នកគ្នាអញ្ចឹងបើអ្នកគ្នាដឹងថាធ្វើម្ហូបអីទេអាចធ្វើមួយមុខនឹងបានគឺថាធានាថាឆ្ងាញ់ហ្មងហើយក៏មានជាមួយនឹងសាឡាត់ដើម្បីផ្ទាប់ជាមួយនឹងឆាក្តៅរបស់យើងនឹងដែរដើម្បីឲ្យវាកាន់តែឆ្ងាញ់អញ្ចឹងណាបងប្អូនអរគ្នាពេលដែលយើងឆាហើយយើងបានសាឡាត់បន្ទាប់ទៀតគឺឆ្ងាញ់របៀបថាយើងចូលចិត្តបន្លែអីចឹងយើងទិញយកមកញ៉ាំថែមមកចុះបើបងប្អូនអត់ចូលចិត្តទេបើចំដាក់ក៏បានដែរហើយរបៀបឆាក្តៅរបស់ខ្ញុំគឺងាយងាយបងប្អូនយើងគ្រាន់តែច្រាមខ្ទឹមរបស់យើងហ្នឹងយកមកលីងវាឲ្យឈ្ងុយមកយាយបងប្អូនបងប្អូនកូរវាឲ្យវារៀងក្រហមតិចពេលដែលយើងកូរវាឲ្យក្រហមហើយចាំយើងមកធ្វើការដាក់ជាមួយនឹងសាច់យើងនិយាយទៅឆាហ្នឹងគឺងាយងាយទេណាគេក៏ចេះធ្វើដែរណាបងប្អូនមកហូបឆាគ្រាន់តែយើងមានតែខ្ទឹមហើយដាក់តែសាច់ជ្រូកបំពងហ្នឹងចូលគ្នាកូរវាចូលគ្នាមកដឹងតែឆ្ងាញ់ហើយបន្តមកទៀតគឺខ្ញុំថែមទឹកតិចដែរបងប្អូនដោយសារតែពេលហ្នឹងវាចិត្តខ្លោចអញ្ចឹងចាំយើងមកបងគ្រឿងតាមក្រោយហើយគ្រឿងរបស់ខ្ញុំអត់មានអីច្រើនទេមានជាមួយនឹងប្រេងខ្យងជាមួយនឹងស្ករសម្សៅរ៉ូឌីហើយជាមួយនឹងទឹកត្រីអីហ្នឹងបងប្អូនគឺងាយងាយទេហើយបន្ទាប់មកយើងដាក់ជាមួយនឹងម្រះព្រៅរបស់យើងនឹងទៀតមកគឺរួចជាការស្រេចហើយដោយសារតែយើងឆាម្រះព្រៅចឹងហើយបើបាយម្រះព្រៅកាន់តែច្រើនគឺកាន់តែឆ្ងាញ់ហ្មងអញ្ចឹងម្ហូបហ្នឹងគឺខ្ញុំធ្វើងាយងាយតែប៉ុណ្ណឹងបន្តមកទៀតក៏យើងមានថែមជាមួយនឹងម្ទេសដែរបងប្អូនបើបងប្អូនចូលចិត្តហឹរដាក់ច្រើនជាងគឺកាន់តែឆ្ងាញ់ហើយយើងក៏មានជាមួយនឹងចៀនពងមាន់ដូចគ្នាដើម្បីយកវាទៅផ្ទាប់ជាមួយស្លាត់អីចឹងកាន់តែឆ្ងាញ់ហ្មងគ្រាន់តែចៀនពងមាន់ណាក៏ប្រាជ័យដែរញ៉ៃមែនជីវិតមួយនេះដឹងស្អីទេជឿហ្មងនេះបងប្អូនគ្រាន់តែមើលដឹងឯងឃើញចៀនពងមាន់រត់ឆ្ងាយមួយមេឃមួយដីហ្នឹងព្រោះវាខ្លាចខ្លាញ់ហ្នឹងខ្លាញ់វាផ្ទុះខ្លាំងពេកខ្ញុំខ្លាចបំផុតគឺខ្លាញ់ហ្នឹងហ្មងដោយសារនៅពីក្មេងខ្ញុំអាសាជៀនត្រីអញ្ចឹងទៅត្រីវាខ្ទាតមកនៅលើដៃនៅលើអីនិយាយទៅសិតតែស្នាមហ្មងដោយសារត្រីហ្នឹងអញ្ចឹងហើយរៀងខ្លាចចឹងអត់មានអីច្រើនទេមកបាំងទាំងអស់គ្នាគឺញ៉ាំសាឡាត់ផងញ៉ាំឆាសាច់ជ្រូកហ្នឹងផងទៅឆ្ងាញ់ដែរតាបងប្អូនពេលញ៉ាំអញ្ចឹងវាឆ្ងាញ់ម្យ៉ាងពេលថាយើងបានញ៉ាំជាមួយនឹងបន្លែហើយញ៉ាំជាមួយនឹងសាច់ទៀតដោយសារតែខ្ញុំអត់សូវជាចូលចិត្តសាច់ម៉ានទេអញ្ចឹងបើបានជាមួយនឹងបន្លែហើយនឹងសាច់ហើយញ៉ាំមួយពងមាន់ទៀតគឺរឹតតែឆ្ងាញ់ហើយក៏ចង់បន្ថែមជាមួយនឹងវីដេអូពេលព្រឹកតិចដែរបងប្អូនកាត់មកពេលព្រឹកគឺខ្ញុំបានជាមួយនឹងឆាសណ្តែកនេះដើម្បីដាក់ទៅធ្វើការញ៉ាំជាអាហារថ្ងៃត្រង់អញ្ចឹងគឺអត់មានអីច្រើនទេវិចជាមួយនឹងបាយតិចមកហើយយើងដាក់ជាមួយនឹងឆាយើងគៀនប្រអប់នឹងតិចមកឬជាការស្រេចហើយងាយងាយអរគុណសម្រាប់ការមើលវីដេអូនេះដល់ចប់ណាbye bye បងប្អូនអរគ្នាជួបគ្នាវីដេអូក្រោយ។